អេ អូយអូយភ័យ នេះឯងធ្វើមានកន្លែងធ្វើអីអូមេ អូយបងឲ្យធ្វើគេ បោកមេទេអឺ អូយ លេងទៅ ភ័យមើល បោកមេទៅមានលេងចុង បាទបាទ ក្បោកមេទៅមានលូកយកជិ អូយគេបើកមិនបង ហើយមកលេងក្បោកគាត់ស្អីអឺ ហ៎ ហើយលេងក្បោកគាត់ស្អី អត់កុំមកឲ្យបាត់ណា អើយ គេដឹងឡើងហើយកុំ នេះឆ្លើយទេគេដឹងគេ អត់ទេមេ ហើយខ្ញុំដល់កូនចៅខ្ញុំលេង អត់ទេមេ លូកតែក្បោកខ្ញុំតិចក៏បានដែរ មេគាត់ឲ្យខ្ញុំយកលុយឲ្យបងប្អូនសុខ ខ្ញុំប្រាប់អីនេះវាយវាយតែខ្ញុំតែតែកូនចៅខ្ញុំលូកលេងទូរស័ព្ទខ្ញុំឬក៏នេះក៏បានដែរទេ អូអូចា ជើងរត់ដងភាសាដល់លើកហ្នឹងគាត់ស្រកគីឡូច្រើនជាងអ្នកមុន តោះបងបងមក បោះកាច់ ឥឡូវទៅមកមក ឡើងបងប្អូនចាំមើលចង់ដឹងថា តែចង់ឲ្យឆ្លើយទេ គាត់អឺទឹកបានប្រាក់បានប្រមាណបងប្អូនទាំងគ្នាមក ណាមែននេះ ជំរាបសួរបង គាត់ទៅចឹង អឺ អើយបើគាត់ស្រកគីឡូហើយមិន អូស្រកហើយអញច្រឡំ អឺបងឮថាមកពីអូស្ត្រាលីហ្នឹងមែនបងមើលសុំម៉ៃហ្នឹងបងសំខាន់តិច ហើយទៅចឹង តូច នេះពេលគាត់ស្រកគីឡូ អឺឲ្យផ្លេចផ្លេចផ្លេច គាត់មិនឃើញមកគាត់ទេ អូយបងប្អូនទាំងអស់គ្នាអូយបាទពេលគីឡូធំគឺមានអារម្មណ៍ថាគឺមុខរៀងចំណាស់ខ្លាំងមែនតើតែឥឡូវគឺប្លែកខ្លាំងណាស់ចង់ថាគាត់នៅអូស្ត្រាលីត្រូវបង អូបងនៅអូស្ត្រាលីជំរាបសួរបងបាទអូលឿកនៅអូស្ត្រាលីគាត់ ចង់ថាបងនៅអូស្ត្រាលីតែមូលហេតុអីបានបងជ្រើសរើសប្រើប្រាស់ជាមួយ skin នេះ អឺខ្ញុំធ្លាប់ប្រើផលិតផលផ្សេងផ្សេងៗអស់ជំរើសហើយ skin នេះគឺជាជំរើសចុងក្រោយ អូបានប្រើចង់ថាពីមុនមកផលិតផលផ្សេងវាមានបញ្ហាអីគេដែរ អឺញ៉ាំហើយធ្វើអីអត់កើតគឺយើងរកស៊ីធ្វើការអីអត់កើតទាំង អូ អស់ គេថា ញ័រ ញ័រធំ ចា អូបាទ ហើយពេលដែលយើងឈប់គឺវាឡើងលើសដែរ អូ បងបងស្រីកាលនោះគីឡូម៉ាននេះកាលនោះគីឡូម៉ាន 102 អូ102ចុះឥឡូវ 68 បាទអូយបាទស្រក់ច្រើនមែនតើ អាជាថ្លៃបងអាយុម៉ាន 52 អើយ 52 បងម៉ែ ឆ្នាំ បងម៉ែខ្ញុំអត់តិចម៉ែខ្ញុំក៏រៀនបាទអើយម៉ែហើយមែន ចា អូយចង់បងចង់ថាចេះបន្ទាប់ពីបងប្រើប្រាស់ជាមួយ skin នេះចង់ថាអាការៈបងមិនដែរ អឺមុនប្រើអឺបន្ទាប់ពីប្រើមែន បាទបាទ អឺពេលដែលខ្ញុំប្រើ skin នេះដំបូងរយៈពេល3 4ថ្ងៃដំបូងអឺយើងញ៉ាំទៅវាធ្វើឲ្យយើងឈឺ ឈឺតាមសាច់ណ៎ណ៎ណ៎ ឈឺសទីចា បាទ រយៈពេលប្រហែលជាមួយអាទិត្យ អាហ្នឹងដុតដុតខ្លាញ់អាក្រក់ឲ្យហ្នឹងហើយ បាទ បាត់ទៅវិញធម្មតាហើយក៏ខ្ញុំបន្តប្រើរហូតមកដល់រាល់ថ្ងៃ អូបាទពិសេសមែន ឥឡូវឥឡូវបានផលម៉ានគីឡូបងដងថ្ងៃហ្នឹង អឺ34គីឡូ 34គីឡូបាទ បានគីឡូបង 100 100 102ហើយមានចង់បានប្រហែលគីឡូតិចក៏យកតែប៉ុណ្្នឹងហើយ ខ្ញុំអឺ ប៉ុណ្ណឹងក៏បានដែរ 55គីឡូ អូបងដើរ55គីឡូបងប្អូនទាំងគ្នាឥឡូវចង់បងស្រីស្រក់ប៉ុន្មាន34គីឡូបាទឥឡូវចម្លែកមកមើលបងស្រីខាងនេះម្ដងបងស្រក់ គាត់គាត់គាត់ដែរ គាត់ដែរអូនេះ នេះហុកអូននេះមុនពេលប្រើ អឺអឺអូនជួយមើលទៅនោះតិចអូនមើលទៅនោះតិច ឥឡូវជួយបញ្ជាក់បងប្អូនមុនពេលប្រើអូន1គីឡូដែរ នេះ 115គីឡូចុះឥឡូវ អូ ឥឡូវ80ស្រក35គីឡូ ស្រក់35គីឡូឥឡូវប៉ុន្មានអូន ឥឡូវនៅសល់80 ចង់ថាមូលហេតុអីអានជ្រើសរើសជាមួយប្រើជាមួយ skin នេះ ខ្ញុំប្រើផលិតផលផ្សេងអត់ត្រូវ អត់ត្រូវបាទហើយដល់ពេលប្រើមួយ skin នេះមិនដែរ វារបៀបថាយើងប្រើត្រូវ បាទ យើងធ្វើអត់ធ្វើទុក អត់ធ្វើទុកយើងធ្វើការធម្មតា ធ្វើការធម្មតា អូ អូស្មាតុអូនកាលមុនគីឡូម៉ានកាលមុន 115គីឡូ អូយមកស្មាតុនេះអាជាថ្លៃមុខគាត់ស្អាតទេមិនសមបដឲ្យឡើង100គីឡូជាងឥឡូវបានម៉ានគីឡូហើយ ឥឡូវនៅសល់80 អូ អូនៅសល់80 បានផលម៉ានគីឡូ 35គីឡូ អូយ អូយ35គីឡូ យកប៉ុណ្ណឹងក៏ចង់បានទៀត ចង់បានទៀត អូចង់បានទៀតអូយ ចង់បានប៉ុន្មាន ចង់នៅសល់65 អូចង់អត់អូសល់ បាទ 65 អូ ដក15គីឡូទៀត ដក15គីឡូទៀត 15គីឡូទៀតបាទចឹងថ្ងៃនេះ បងប្អូននេះនេះសម្រាប់អតិជនជានេះមិនមិនតែបងប្អូនខ្មែរយើងទេបងប្អូនខ្មែរអ៊ីស្លាមគោពប្រើដែរនេះ ចង់ថាវាជាកផ្លែឈើធម្មជាតិចឹងគាត់ប្រើបាត់ពណ៌ឬក៏អីទេព្រោះពួកគាត់តមច្រើន តមច្រើនបាទ ផ្លែឈើធម្មជាតិគឺពួកគាត់ញ៉ាំដោយទំនុកចិត្តហ្មងបាទ អូ ចឹង យនេះ នេះបងប្អូនទាំងគ្នាបាទចឹងថ្ងៃនេះបងឲ្យដឹងថាមេខ្ញុំហៅបងឲ្យមកធ្វើអីអត់ អត់ដឹងផង បងដឹងអត់ មានផាក់ផាមានលេងមានឬក៏មាន លៀងលៀង លៀងគេលៀង លៀងលៀងគេដែរ អត់ដឹងទេដឹងថាបានអីទេតែលៀងលៀងថាបាន អូដឹងតែបានដល់ចង់ថាអូយមិនធម្មតាបងណាបាទតើឥឡូវយើងកុំបាច់បាច់ច្រើនណាបងណាណាកបោបយើងហ៎ យ៉ានេះនេះកបោបវាយដៃ អូយបាទថ្ងៃនេះបាទតំណាងឲ្យគេបងស្រីមេតំណាងឲ្យមេស្រីបាទបើបាក់ហ្មងបងតា បាទ បាទអាយ៉ាអាយ៉ាអាយ៉ា ឥឡូវបងចង់បានម៉ានបងចង់បានម៉ាន បងចង់បានប៉ុន្មាន សម្រាប់លើក្រុមហ៊ុនសម្រាប់លើ ការប្រើការប្រើគាត់ចង់បានតែគីឡូណា បាទ ចង់បានតែរៀងទេ ដល់ពេលចង់ថាចេះពេលប្រើហ្នឹងចង់ថាយើងគិតថាពេលស្រកគីឡូហើយបានទឹកប្រាក់អត់ អឺដំបូងគិតថាអត់បានទេព្រោះអត់ដឹងហ្មង ចង់តែប្រើទៅអត់ ចាំតែស្រកទេ បាទបាទបងតា ឥឡូវ អត់ skinny ចង់និយាយថាចេះបងប្អូន skinny ញ៉ាំលេងលេងសោះចាគាត់តែចង់បានរាងស្អាតសោះចាមានដឹងណាញ៉ាំឲ្យស្រកបានរាងស្អាតសុខភាពល្អហើយបានរង្វាន់លុយទៀត អឺសុំញ៉ាំតិចកាការគាត់គីឡូធំក្នុងក្នុងខ្លួនមិនដែរ អូយពិបាកពិបាកពិបាកទាំងគេងពិបាកទាំងដេកទាំងដើរទាំងឈរទាំងអង្គុយគឺពិបាកទាំងអស់ ហើយសូម្បីតែពេទ្យក៏គេប្រាប់ថាប្រឈមជំងឺច្រើនដែរពេលយើងលើសគីឡូហ្នឹង គេប្រាប់ថាបើសិនជាអាចឲ្យយើងបន្ថយការញ៉ាំបន្ថយការអីចឹងណា បាទ តែលេបទឹកមាត់ក៏ថយដែរ បាទបាទបាទ អញ្ចឹងហើយសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូទទួលបានជាមួយនឹងគុណភាពសុវត្ថិភាពនិងសុវត្ថិភាពខ្ពស់បងប្អូនគ្នាបាទកុំភ្លេចប្រើប្រាស់ជាមួយ Skin នេះនិង Skin Plus បងប្អូនគ្នាចង់បានឆាតចូល page ក៏បានឬក៏អាចដើររកទិញតាមតូបតាមផ្សារក៏បានដែរ។